ូនយរមត្រីនិងអញ្ជើញបើកាឋានសង្សង់ផ្លូវចិត្តលេខ2និងលេខ22នៅព្រឹកនេះតែម្ដងតាមការគ្រោងទុកគឺគម្រោងនឹងធ្វើឲ្យប្រសើរឡើងវិញនៅកំណត់ផ្លូវចិត្តលេខ2និង22នឹងត្រូវបើកាឋានសង្សង់នៅថ្ងៃ11កុម្ភៈឆ្នាំ2020នេះមកក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយពិធីនេះនឹងមានការចូលរួមពីលោកផាសុងខ្យុងបាទគឺអគ្គរដ្ឋទូតសាធារណរដ្ឋកូរ៉េប្រចាំនៅកម្ពុជាគឺកូរ៉េខាងត្បូងបាទហើយគម្រោងធ្វើឲ្យប្រសើរឡើងវិញនៅកំណត់ផ្លូវចិត្តលេខ2និងលេខ22មានប្រវែង72កណ្ដោះសញ្ញា17គីឡូម៉ែត្រនៅក្នុងនោះគឺកំណត់ផ្លូវចិត្តលេខ2នឹងចាប់ពីរង្វង់មូលតាខ្មៅដល់អូចំបក់មានប្រវែង62គីឡូម៉ែត្រចុច51 56បាទឆ្លងកាត់រាជធានីភ្នំពេញប្រវែង5កណ្ដោះសញ្ញា4គីឡូម៉ែត្រឆ្លងកាត់ខេត្តកណ្ដាលប្រវែង14កណ្ដោះសញ្ញា21គីឡូម៉ែត្រនិងខេត្តតាកែវមានប្រវែង52កណ្ដោះសញ្ញា56គីឡូម៉ែត្ររីឯផ្លូវជាតិលេខ22បាទចាប់ពីអូចំបក់ដល់អង្គតសោមមានប្រវែង9កណ្ដោះសញ្ញា61គីឡូម៉ែត្រស្ថិតក្នុងភូមិប្រសាសន៍នៃខេត្តតាកែវផងដែរបាទសូមជម្រាបផងដែរថាផ្លូវទាំងពីរខ្សែនេះនឹងសាងសង់ជាផ្លូវប្រភេទបេតុងកៅស៊ូ AC បាទដោយគ្រោងនឹងចំណាយនៃថវិកាហ្នឹងប្រមាណជា51កណ្ដោះសញ្ញា1លានដុល្លារអាមេរិកហើយជាហេរ៉ៃប្រទានពីរដ្ឋាភិបាលកូរ៉េរួមជាមួយនឹងថវិកាបដិភាគរបស់រដ្ឋាភិបាលកម្ពុជាបាទដោយប្រើប្រាស់នៅពេលសាងសង់នោះ30ខែគិតចាប់ពីខែតុលាឆ្នាំ2019រហូតដល់ខែមេសាឆ្នាំ2022បាទគឺ30ខែនឹងរួចហើយយើងជឿជាក់ថាបន្ទាប់អំពីការសាងសង់ហើយជាស្ថាពរនោះនឹងធ្វើឲ្យផ្លូវជាតិលេខ2របស់យើងនឹងមានភាពល្អប្រសើរ